រឿងមហាអាណាចក្រខ្មែរប្រវត្តិនៃមហាអាណាចក្រខ្មែរផ្សំឡើង3ដំណាក់កាលធំៗគឺសម័យអាណាចក្រភ្នំសម័យចេនឡានិងសម័យអង្គរ1សម័យអាណាចក្រភ្នំកាលពីដើមឡើយមានមហាភ្ជុកមួយដែលបង្កឲ្យមានទឹកជំនន់លិចលង់ពីពេញផែនដីរំពេចនោះមានស្ដេចនាគហោះមកពីលើមេឃហើយបានស្រូបយកទឹកសមុទ្របានជាកោះមួយដែលមានមនុស្សជាច្រើនរស់នៅយ៉ាងសុខសែនក្សានមានម្ចាស់ក្សត្រីមួយអង្គព្រះនាមសុមាព្រះនាងព្រមទាំងពលសេនាបានធ្វើដំណើរទៅប្រយុទ្ធជាមួយព្រះអង្គម្ចាស់កោដាច់ក្សត្រទាំងពីរកំពុងត្រៀមធ្វើសង្គ្រាមរំពេចនោះស្ដេចនាគក៏បានលេចចេញមកម្ដងទៀតព្រៃសម្លេងមន្ត្រីមិនគួរប្រយុទ្ធជាមួយព្រះអង្គម្ចាស់អង្គនេះទេតែព្រះអង្គបានឈ្លានពានអាណាចក្រភ្នំរបស់យើងទេទូលព្រះបង្គំគ្រាន់តែមកតាមការយល់សបិនប៉ុណ្ណោះទូលព្រះបង្គំទូលតាមការពិតព្រះបិតាមិនអីទេបុត្រីក្សត្រាអង្គនេះគឺជាកូននឹងបុត្រីកាលពីអតីតជាតិក្សត្រាអង្គនេះតើបុត្រាយល់យ៉ាងណាដែរព្រះអង្គសុព្រះហឫទ័យរៀបអភិសេកជាមួយបត្រីរបស់យើងទេប្រការណាថ្លៃពិសេសចុះចំណែកបត្រីវិញតើតួព្រះរាជអង្គការដំណរក្រោយមកអាណាចក្រភ្នំនិងចេនឡាបានបង្រួបបង្រួមគ្នាជានគរតែមួយធ្វើឲ្យផែនដីសវណ្ណភូមិកាន់តែរីកចម្រើនហើយវិស័យអប់រំក៏មានភាពល្បីល្បាញផងដែរដោយសារមានសាលាទេសាប្រមុខគ្រប់គ្រងដីតាអេសីដែលមានសិស្សគុណយ៉ាងច្រើនកកមកពីនគរជិតខាងរួមទាំងយុទ្ធវង្សានុវង្សក៏បានមកសិក្សាវិជ្ជានៅទីនេះដែរក្នុងនោះព្រះបាទជ័យវរ្ម័នទី2បានក្លាយជាព្រះរាជាដ៏ខ្លាំងពូកែព្រះអង្គបានជម្លៀសប្រជានុរាស្ត្រចេញពីកណ្ដាប់ដៃសត្រូវនៅពេលដែលនគរជួបបន្ទាប់មកព្រះអង្គបានធ្វើនយោបាយបង្រួបបង្រួមនគរគឺចេនឡាគូកនិងចេនឡាទឹកក្នុងរូម៉ានីព្រះអង្គបានកសាងប្រាសាទដើម្បីឧទ្ទិសដល់ព្រះអាទិទេពនិងបុព្វបុរសសម្ដែងនូវកតញ្ញូតាធម៌ព្រះអង្គបានចងចំណងការទូតនិងធ្វើពាណិជ្ជកម្មជាមួយប្រទេសជិតខាងចាប់តាំងពីពេលនោះមកព្រះរាជាជំនាន់ក្រោយៗបានយកគំរូតាមព្រះអង្គសម័យអង្គរព្រះបាទជ័យវរធនបានកសាងក្រុងអង្គរធំព្រះអង្គបានប្រែក្លាយដីដែលស្ងួតហួតហែងឲ្យក្លាយទៅជាដីកសិកម្មខៀវស្រងាត់ព្រះអង្គបានកសាងប្រាសាទជាច្រើនដូចជាប្រាសាទតាព្រំនិងប្រាសាទបាយ័នព្រះអង្គបានក្លាយជាព្រះបាទជ័យវរ្ម័នទី7ក្នុងឆ្នាំ1181
នគរមានសន្តិភាពប្រជារាស្ត្ររស់នៅសុខដុមរមនាហើយគ្មានបរទេសណាហ៊ានឈ្លានពានទេនៅក្នុងរជ្ជកាលព្រះអង្គព្រះអង្គបានដឹកនាំនគរក្លាយជាមហាអាណាចក្រខ្មែរប្រមាណ4សតវត្សក្រោយមកភាពរុងរឿងរបស់អធិរាជណាចក្រខ្មែរបានធ្លាក់ចុះដោយសារការគ្រប់គ្រងប្រទេសរបស់ក្សត្រអង្គខ្លះមិនប្រកបដោយទស្សនវិជ្ជាធម៌ធ្វើឲ្យបែកបាក់សន្តិភាពក្នុងសង្គមប្រជាជនរងទុក្ខវេទនាពេលនោះមានក្មេងវត្តម្នាក់ឈ្មោះកនដែលប្រកបដោយគុណធម៌ភាពវៃឆ្លាតនិងភាពប៉ិនប្រសប់លើជំនាញជាច្រើនបានក្រោកឡើងធ្វើបដិវត្តប្រជាជនដើម្បីបង្រួបបង្រួមនគរឡើងវិញទីបំផុតគាត់បានក្លាយទៅជាស្ដេចព្រះស្រីជេដ្ឋាយើងនិទានពីមហាអាណាចក្រខ្មែរដែលចាប់ផ្ដើមឡើងត្រឹមព្រះអង្គម្ចាស់ជ័យវរធនតាម្ចាស់អូនមានរឿងអ្វីនៅពេលដែលខ្ញុំម្ចាស់កំពុងតែបន់ស្រន់ស្រាប់តែស្រមៃឃើញអ្នកគ្រីជាទីសក្ការៈត្រូវបានសត្រូវធ្វើគុតអ្នកគ្រីមិនសគត់ឡើយវាមិនអាចខ្លាចជាការពិតទេក្រាបទូលព្រះអង្គទូលបង្គំមានសារជាបន្ទាន់ហាសត្រូវចូលឈ្លានពានព្រះនគរវិវរកុំព្រួយប្រតិអីកុំសម្លាញ់បងនឹងឈ្នះសឹកនេះជាមិនខានព្រះអង្គវត្ថុដែលជាប់នឹងកាយរបស់ខ្ញុំម្ចាស់តាំងពីកុមារគឺព្រះរាជកន្សែងនេះវាតំណាងឲ្យប្រកាយនិងព្រលឹងរបស់ខ្ញុំម្ចាស់វានឹងចងក្រងព្រលឹងយើងទាំងពីរបើសិនជាព្រះអង្គបាត់វាក៏ដូចជាបាត់ខ្ញុំម្ចាស់ដែរបងនឹងថែរក្សាវាអស់មួយជីវិតរាប់ទូព្រះអង្គបងក៏បានត្រៀមខ្លួនរួចជាស្រេចហើយលីហើយម្ចាស់សូមព្រះអង្គថែរក្សាប្រកាយផងចេញដំណើរទៅបណ្ដោះផ្លូវសិស្សលីហាសូមថែប្រកាយព្រះអង្គសូមព្រះមេត្តាករុណាថែរក្សាព្រះស្វាមីខ្ញុំម្ចាស់ផងឥឡូវនេះដល់ពេលដែលយើងត្រូវសង្គ្រោះព្រះនគរដើម្បីព្រះមហាអាណាចក្រខ្មែរដើម្បីព្រះមហាអាណាចក្រខ្មែរ
ើយើងជួបសំរេចជាម្ចាស់ជួយផងទេម្ចាស់អូនបងស្រីតើមានរឿងអ្វីព្រះស្វាមីកំពុងតែមានគ្រោះថ្នាក់ខ្ញុំម្ចាស់នឹងបានស្រន់សុំឲ្យព្រះតាមជួយព្រះអង្គឲ្យផុតពីគ្រោះថ្នាក់កុំបានស្រន់យូរពេកម្ចាស់អូនអាចមានគ្រោះថ្នាក់ដល់ជីវិតបើមានរឿងអ្វីកើតឡើងសូមម្ចាស់បងថែរក្សាព្រះអង្គផងកុំមានតម្រាស់ដូចនេះម្ចាស់អូនម្ចាស់បងនឹងត្រឡប់មកវិញទេខ្ញុំម្ចាស់បងស្រង់សូមឲ្យព្រះតាំងជួយព្រះសាមីឲ្យផុតពីគ្រោះថ្នាក់អីណានីខ្ញុំម្ចាស់គ្មានជម្រើសអ្វីក្រៅពីនេះទេព្រះរាជកន្សែងក្រាបទូលប្រងសត្រូវទូតានគរយើងហើយថាម៉េចប្រមូលពលទាហានហើយលើកទ័ពចេញទៅព្រះអង្គទំនគរខ្មែរមកវិញហើយហើយពួកវាមកជរយេរូសាឡិមវាពួកគេត្រូវកសងនៅអ្វីដែលយើងបាត់បង់ព្រះអង្គទូមកគុំគួរធ្វើដូចម្តេចដើរតម្រង់ទៅពួកវាទទួលរីបជាអនុវត្តតាមផែនការយើងនឹងទទួលបានជ័យជំនះទទួលរីបជាព្រៀមបីលើសំពើរបស់សត្រើរ៉េត្រៀមមួយអើមនុស្សឈើរ៉េពួកវាទៅណាបាត់អស់ទៅហើយយើងនៅទីនេះហើយឈួតមើលសម្រាប់វាភ្លាមចាំទៅ
សម្លាប់ពួកវាព្រលៀមកុំឯងមានបណ្ដាំចុងក្រោយទេសូមកុំសម្លាប់ទូបង្គំរើទូបង្គំសូមចុះចៃហើយទូបង្គំសូមចុះចៃហើយយើងជ្រះហើយយើងជ្រះហើយយើងជ្រះហើយជ័យយើងព្រះមហាអាណាចក្រខ្មែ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 រព្រះមហេសីបងមកវិញហើយពុទ្ធោព្រះមហេសីហេតុអីក៏អូនមិនចាំបងករុណាថ្លៃពិសេសព្រះមហេសីបានទុករាជសារនេះថ្វាយព្រះអង្គថាម៉េចព្រះរាជសារព្រះអង្គជាទីគោរពស្រឡាញ់ខ្ញុំម្ចាស់សោកស្ដាយណាស់ដែលមិនបានរស់នៅតាមដង្ហែព្រះអង្គតទៅទៀតខ្ញុំម្ចាស់បានបន់ស្រន់ឲ្យព្រះអង្គឈ្នះទីជាជម្រើសតែមួយគត់ខ្ញុំម្ចាស់យល់ថាខ្មែរត្រូវការព្រះអង្គតទៅទៀតខ្ញុំម្ចាស់ប្រាថ្នាដង្ហែព្រះអង្គគ្រប់ជាតិតែបងរស់នៅនឹងគ្មានព្រះមហាសីយ៉ាងមិនកើតទៅព្រះមហាសីត្រឡប់មកវិញមកព្រះមហាសីសូមព្រះគំសាយថាត់នៅជាមួយម្ចាស់អូនជាដរាសូមម្ចាស់អូនយើងទៅកាន់សុគតិភពចុះព្រះគំសាយព្រះមហេសី